ាចកំបាំងនៅពីក្រោយរូបព្រះអាទិត្យក្រហមដែលរំលេចនៅលើទង់ជាតិប្រទេសជប៉ុនដោយដែលយើងតែងតែឃើញស្រាប់ហើយថាទង់ជាតិរបស់ប្រទេសជប៉ុនគឺមានរំលេចនៅរូបព្រះអាទិត្យពណ៌ក្រហមដ៏ឆ្អិនឆៅដែលនៅចំកណ្ដាលផ្ទៃពណ៌សដែលហៅជាភាសាអង់គ្លេសថា Flag of Sun ឬហៅជាភាសាជប៉ុនថា Nizuki ឬ Hinomaru រូបព្រះសូរិយាដ៏ធំមួយនេះត្រូវបានកែសម្រួលចេញពីរូបព្រះសូរិយាបញ្ចេញកាមរស្មីអញ្ចាជុំទិសហៅជាភាសាអង់គ្លេសថា Rising Sun ដែលធ្លាប់រំលេចឡើងដំបូងនៅលើទង់ជាតិអធិរាជចក្រពត្តិជប៉ុនចាប់តាំងពីសម័យសក្តិភូមិរហូតដល់សម័យសង្គ្រាមលោកលើកទី2តើមានអាចកំបាំងអ្វីខ្លះនៅពីក្រោយរូបព្រះអាទិត្យក្រហមឆ្អិនឆ្អៅមួយនេះរូបព្រះអាទិត្យនៅលើទង់ជាតិនេះគឺមានជាប់ពាក់ព័ន្ធនឹងឈ្មោះរបស់ប្រទេសមួយនៅតំបន់អាស៊ីបូព៌ាដែលខ្មែរយើងហៅថាប្រទេសជប៉ុនប៉ុន្តែប្រជាជនដើមនៃប្រទេសនេះគេហៅឈ្មោះរបស់ប្រទេសគេថានីហុនឬនីផុនដែលអក្សរកាន់ជីជប៉ុនសរសេរថានីឈីហុនអក្សរនីឈីមានន័យជាភាសាខ្មែរថាព្រះអាទិត្យចំណែកឯអក្សរហុនមានន័យថាមូលដ្ឋានឬដើមកំណើតដូច្នេះតួអក្សរទាំងអស់នេះគឺមានន័យថាដើមកំណើតព្រះអាទិត្យខណៈពួកបច្ចមលោកតែងតែហៅថាដែនដីនៃព្រះអាទិត្យតាមកំណត់ត្រានៅក្នុងសៀវភៅចំណាស់មួយនៃរាជវង្សថាង618ដល់907របស់ចិនគេបានរកឃើញថាមានការប្រើប្រាស់ឈ្មោះនីហុនដំបូងនាចុងសតវត្សទី7ពោលគឺនៅក្នុងសម័យរាជវង្សសួយ581-618នៃប្រទេសចិនដោយព្រះអធិរាជជប៉ុនបានបញ្ជាឲ្យព្រះអង្គម្ចាស់ស៊ូតូគុដឹកនាំគណៈប្រតិភូជប៉ុនមកកាន់រាជវាំងមហាសួយដោយនាំទៅជាមួយព្រះរាជសាររបស់ព្រះអធិរាជជប៉ុនផ្ញើជូនព្រះអធិរាជចិនផងដែររាជសាររបស់ស្ដេចជប៉ុននោះមានសេចក្តីថានៅទីនេះយើងដែលជាព្រះអធិរាជនៃនគរព្រះអរុណោទ័យគឺបានន័យថាព្រះអាទិត្យរះសូមផ្ញើលិខិតមួយច្បាប់ទៅកាន់ព្រះអធិរាជនៃនគរព្រះសូរិយាអស្ឡង្គតគឺបានន័យថាព្រះអាទិត្យលិចតើព្រះអង្គសុខសប្បាយឬទេអធិរាជជប៉ុនក៏បានទូលស្នើឲ្យព្រះអធិរាជមហាសួយប្រើប្រាស់ឈ្មោះនីហុនសម្រាប់ហៅប្រទេសរបស់ព្រះអង្គផងដែរទាំងនេះគឺប្រវត្តិពាក់ព័ន្ធនឹងឈ្មោះរបស់ប្រទេសជប៉ុនដែលជនជាតិជប៉ុនជឿថាប្រទេសរបស់ពួកគេឬនគររបស់ពួកគេជាទឹកដីដែលមានព្រះអាទិត្យរះឡើងឬប្រៀបបីដូចជាទឹកដីកំណើតនៃព្រះអាទិត្យផងដែរនេះហើយជាមូលហេតុដែលប្រជាជាតិជប៉ុនរំលេចរូបព្រះអាទិត្យរះនៅលើទង់ព្រះចៅអធិរាជក៏ដូចជាទង់របស់មេដឹកនាំយោធារបស់ខ្លួនតាំងតែពីសម័យបុរាណមកម្ល៉េះគេបានស្រាវជ្រាវឃើញថាទង់ព្រះអាទិត្យដែលជះកាំរស្មីពណ៌ក្រហមឆ្អៅ Rising Sun ត្រូវបានប្រើប្រាស់លើកដំបូងកាលពីជំនាន់ជប៉ុនតស៊ូប្រឆាំងនឹងកងទ័ពម៉ុងហ្គោលដែលចូលលុកលុយដល់ទឹកដីជប៉ុននាសតវត្សទី13ក្នុងពេលនោះមេដឹកនាំជប៉ុនបានលើកទង់ Rising Sun នេះឡើងបំពាក់លើកងទ័ពតស៊ូរបស់ខ្លួនហើយតស៊ូប្រយុទ្ធជាមួយកងទ័ពម៉ុងហ្គោលរហូតបណ្ដេញពួកឈ្លានពានម៉ុងហ្គោលចេញពីទឹកដីរបស់ខ្លួនបានសម្រេចកំឡុងពេលនោះហើយគឺជាពេលនៃដាវសាមូរ៉ៃឬដាវកាន់តាណាជប៉ុនចាប់កំណើតឡើងផងដែររហូតដល់រជ្ជកាលព្រះចៅអធិរាជមៃអ៊ីជីឬមូជីហីតូព្រះអង្គបានយកទម្រង់ចាស់នៃទង់រីស៊ីងសាន់កាលពីសម័យបុរាណនោះមកធ្វើជាទង់តំណាងព្រះចៅអធិរាជបំពាក់លើកងទ័ពចក្រពត្តិជប៉ុននាសម័យអាណានិគមជប៉ុនដែលធ្លាប់មានឫទ្ធានុភាពខ្លាំងក្លាដ៏មហិមាហើយជាទង់នាំជ័យជំនះជូនកងទ័ពជប៉ុនស្ទើរគ្រប់សមរភូមិរហូតដល់ពេលបរាជ័យនៅក្នុងសង្គ្រាមលោកលើកទី2នាឆ្នាំ1945ក្រោយពេលដែលប្រទេសជប៉ុនប្រកាសចោះចាញ់សង្គ្រាមលោកលើកទី2ហើយក្រុមប្រទេសសម្ព័ន្ធមិត្តដែលជាអ្នកឈ្នះសង្គ្រាមមានសហរដ្ឋអាមេរិកចក្រភពអង់គ្លេសសាធារណរដ្ឋបារាំងនិងសាធារណរដ្ឋសង្គមនិយមសហភាពសូវៀតបានបង្ខំឲ្យជប៉ុនផ្លាស់ប្តូររដ្ឋធម្មនុញ្ញរបស់ខ្លួន
ពីរបបរាជាធិបតេយ្យផ្ដាច់ការបែបយោធាមកជារបបរាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញវិញនាថ្ងៃទី3ខែឧសភាឆ្នាំ1947ការផ្លាស់ប្ដូររបបដឹកនាំនេះក៏បានធ្វើឲ្យជប៉ុនផ្លាស់ប្ដូរទង់ជាតិរបស់ខ្លួនពីទង់រីស៊ីងហ្សាន់មកជាទង់រូបព្រះអាទិត្យពណ៌ក្រហមនៅចំកណ្ដាលផ្ទៃពណ៌សឬ The Flag of Zan វិញជាផ្លូវការកាលពីថ្ងៃទី13ខែសីហាឆ្នាំ1999តាក់ទិនទៅនឹងប្រទេសជប៉ុនបច្ចុប្បន្នផងដែរយើងឃើញថាលោកស៊ីនស៊ូអាបេដែលកំពុងតែដឹកនាំប្រទេសនៅក្នុងពេលនេះក៏បានប្រកាសថានឹងលាលែងពីតំណែងដែលសារតែមានបញ្ហាសុខភាពនៅក្នុងការលាលែងចេញពីតំណែងនេះដែរលោកដូណាល់ត្រាំក៏មានការកោតសរសើរថាលោកអាបេជានាយករដ្ឋមន្ត្រីដ៏អស្ចារ្យបំផុតនៅក្នុងប្រវត្តិសាស្ត្រជប៉ុននៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទរវាងលោកដូណាល់ត្រាំនិងលោកអាបេស៊ីនស៊ូប្រធានាធិបតីអាមេរិករូបនេះបានកោតសរសើរលោកអាបេថាជានាយករដ្ឋមន្ត្រីដ៏អស្ចារ្យបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសនេះនេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យនៃសតវិមានរដ្ឋធានីវ៉ាស៊ីនតោនការទូរស័ព្ទទៅកោតសរសើរលោកអាបេដែលផ្ទាល់ខាងលើនេះត្រូវបានធ្វើឡើងនៅថ្ងៃទី30ខែសីហាពេលវេលានៅវ៉ាស៊ីនតោនតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកអាបេស៊ីនស៊ូបានប្រកាសជាផ្លូវការថានឹងលាលែងចេញពីតំណែងជានាយករដ្ឋមន្ត្រីជប៉ុននិងក្រោយពីលោកត្រាំផ្ទាល់បានសម្ដែងការសោកស្ដាយជាពន់ពេកចំពោះការសម្រេចចិត្តរបស់មេដឹកនាំជាប្រទេសសម្ព័ន្ធមិត្តដ៏ធំបំផុតរបស់អាមេរិកប្រចាំទ្វីបអាស៊ីមួយនេះជុំវិញកិច្ចសន្ទនាខាងលើនេះដែរអ្នកនាំពាក្យសេតវិមានលោកហ្សាឌៀបានលើកឡើងយ៉ាងដូចនេះថាលោកប្រធានាធិបតីត្រាំបានហៅលោកអាបេថាជានាយករដ្ឋមន្ត្រីដ៏អស្ចារ្យបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ជប៉ុនលោកត្រាំបានរៀបរាប់ទៀតថាលោកអាបេបានបំពេញការងារដ៏ល្អប្រសើរនឹងធ្វើឲ្យទំនាក់ទំនងរវាងប្រទេសទាំងពីរអាមេរិកជប៉ុនរឹងមាំជាងពេលណាៗទាំងអស់គួរបញ្ជាក់ថាលោកអាបេបានប្រកាសជាផ្លូវការពីការសម្រេចចិត្តថានឹងលាលែងចេញពីតំណែងដោយសារបញ្ហាសុខភាពកាលពីសប្តាហ៍មុនបន្ទាប់មកទៀតកាលពីថ្ងៃសៅរ៍ទី29ខែសីហាគណៈបកប្រជាធិបតេយ្យសេរីហៅកាត់ថា LDP ដែលជាបកកាន់អំណាចសប្តាហ៍ថ្ងៃនៅក្នុងប្រទេសជប៉ុនបានប្រកាសថានឹងបោះឆ្នោតជ្រើសរើសអ្នកបន្តវេនពីលោកនាយករដ្ឋមន្ត្រីអាបេស៊ីនស៊ូនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2020នេះ។